បាទអានេះបងប្អូនយើងគាត់លក់ផ្លែគុយនេះបងបាទផ្លែគុយនៅផ្លូវទៅប្រាសាទអានេះគឺប្រាសាទចៅស្រីវិបុលណែបងបាទអូច្រើនតានេះបាទច្រើនតាផ្លែល្អផងណាហើយអានេះយើងបេះមកតាមនៅព្រៃតំបន់ហ្នឹងហ៎បងគាត់ព្រៃខ្ពស់ណាបាទគាត់ព្រៃនៃព្រៃខ្ពស់ព្រៃខ្ពស់មិនបងដើមឈើខ្ពស់ដើមឈើខ្ពស់ហ្នឹងនេះណាបាទនេះវាតោងវល់ឡើងតើបងហ៎បាទបងប្អូនណាបានធ្វើដំណើរមកតាមនេះបាទជួយទិញគាត់ផងបាទនេះបាទផ្លូវទៅប្រាសាទចៅស្រីបុលបាទកន្លែងនេះអានេះផ្លូវបុរាណតើបងណាបាទតបស្របគ្នាបាទនេះល្អតើអែមជួអែមឆ្ងាញ់ណាបាទជួអែមឆ្ងាញ់ណាបាទអរគុណច្រើនណាបងណាបាទសូមឲ្យសំណាងល្អលក់ឲ្យដាច់បងណាបាទនេះគឺមែនគុយបាទនេះផ្លូវទៅប្រាសាទចៅស្រីវិបុលបាទគាត់លក់នៅមន្តហ្នឹងបាទស្អាតណាផ្លែនេះក៏ស្អាតទៀតលោកក៏ស្អាតដែរនេះបាទអរគុណច្រើនណាបងប្អូនណាបានមកតាមនេះបាទជួយទិញគាត់ផងបាទអរគុណ